ជាសូមជម្រាបសួរនាងខ្ញុំឈ្មោះឌួងសារ៉ាបាទខ្ញុំបាទហ៊ុនវិជ្ជាចាអ្នកខ្ញុំហៅផងដែរយើងខ្ញុំមិនភ្លេចទេនៅការធ្វើបទបង្ហាញទៅលើព័ត៌មានដើម្បីឲ្យបងប្អូនរីករាល់អតិថិជនរបស់ក្រុមហ៊ុន ចារបស់ព្រះមហាក្សត្រព្រះបានរដំសេហមុនីជាព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងផងដែរបងចាជាកិច្ចដំបូងយើងខ្ញុំទាំងពីរនាក់សូមតំណាងឲ្យក្រុមហ៊ុន GGI ក៏សូមគោរពថ្វាយព្រះពរទៅដល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាយើងជូនព្រះពរទៅដល់ព្រះអង្គសូមឲ្យមានព្រះរាជសុខភាពចាមមួនមួនចាដើម្បីគង់ជាម្លប់ដល់ប្រជារាស្ត្រខ្មែរយើងទាំងមូលទូទាំងប្រទេស ចាបាទបាទចាក៏សូមអរគុណចាហើយជាកិច្ចបន្តទៅទៀតនេះក៏យើងជូនពរទៅដល់បងប្អូនយើងដែលគាត់បានជួបសម្រាប់រយៈពេលយូរណាបងចាឲ្យគាត់ធ្វើដំណើរទៅណាជាមួយនឹងក្រុមគ្រួសារទីចិត្តទីឆ្ងាយជាមួយនឹងក្រុមគ្រួសារចាឲ្យជួបតែសេចក្តីសុខហើយនិងសុវត្ថិភាពទាំងទៅទាំងមកណាបងចាអញ្ចឹងសូមកុំឲ្យខាតពេលយូរក៏ យើងបងវាយអារម្មណ៍បងប្អូនមកតាមដានព័ត៌មានអំពីចូលទីផ្សារនៃតម្លៃរូបិយប័ណ្ណឬក៏តម្លៃហាងឆេងមាសនិងផលិតផលកសិកម្មមួយចំនួននៃក្រុមហ៊ុន Go Financial Group Investment មាន website គោលពី68ផងដែរចាបងមានព័ត៌មានអ្វីខ្លះដើម្បីចែកជូនទៅដល់បងប្អូនយើងចាបាទអរគុណច្រើនសម្រាប់ថ្ងៃនេះដែរខ្ញុំបាទមានព័ត៌មានមួយចំនួនដែលតកតទៅនឹងតម្លៃប្រេងក៏ដូចជាតម្លៃមាស ហើយដោយបងប្អូនទស្សនិកជនលោកបានតាមដានអញ្ចឹងតាពីសប្តាហ៍កន្លងផុតទៅគឺថាតម្លៃប្រេងក៏ដូចជាតម្លៃមាសមានការកើនឡើងគួរឲ្យកត់សម្គាល់បាទគឺថាការកើនឡើងនេះគឺសុទ្ធតែជានិយាយមានបញ្ហារបស់វាគឺបញ្ហាដែលចម្បងដោយបងប្អូនទស្សនិកជនបានដឹងហ្នឹងគឺតកតទៅជាមួយនឹងពីគឺវិបត្តិតាមតឹងរវាងប្រទេសនយោបាយរវាងប្រទេសអាមេរិកជាមួយនឹងប្រទេសអ៊ីរ៉ង់បាទហើយដោយសារតែគេហៅមួយឈួលនៃការ ការធ្វើការសម្រេចចិត្តរបស់លោកដូណាល់ត្រាំដែលថាគាត់នឹងដកខ្លួនចេញពីកម្មវិធីនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់គឺมันតបមកគឺឲ្យប្រទេសអ៊ីរ៉ង់គឺថាមានបញ្ហាមានបញ្ហាតកតទៅនឹងការផលិតប្រេងតែទៅបើសិនជាយើងមើលទៅជាក់ស្ដែងជាក់ស្ដែងគឺថាការផ្គត់ផ្គង់ប្រេងទៅលើប្រទេសអ៊ីរ៉ង់គឺថានៅតែបន្តរក្សាដដែលគាត់ថាគាត់នៅតែផលិតដដែលហើយជាកិច្ចជាហេតុធ្វើឲ្យគឺថា ការបញ្ហាប្រឈមនឹងធ្វើឲ្យតម្លៃប្រេងក្តីតម្លៃមាសក្តីមានការត្រឡប់ឡើងហក់ឡើងទៅគួរឲ្យកត់សម្គាល់បើសិនជាយើងក៏លែងមើលទៅតម្លៃប្រេងការពីថ្ងៃទី11កន្លងផុតទៅការពីសប្តាហ៍មុនគឺថាតម្លៃរបស់វាគឺឡើងដល់70%បារ៉ែល70%ដុល្លារក្នុងមួយបារ៉ែលបើណាស់ថា70%ចុច80%ដុល្លារក្នុងមួយបារ៉ែលចា៎អញ្ចឹងសូមកុំឲ្យខាតពេលយូរក៏ យើងហៅថាបញ្ហាចម្បងគឺដោយសារតែមានបញ្ហារវាងប្រទេសទាំងពីរហ្នឹងហើយតែទស្សនៈទុកបញ្ហាហ្នឹងអត់ទាន់ដោះស្រាយភក់ចោលភក់ហេតុអីបានតម្លៃប្រេងមានការធ្លាក់ចុះមកវិញបាទជាការពិតនេះគឺជាចំណុចដែលបងប្អូនទស្សនិកជនគួរតែចាប់អារម្មណ៍ក៏ដូចជាយកចិត្តទុកដាក់គឺថាបញ្ហាដែលថាមានការធ្លាក់ចុះមកវិញគឺដោយសារតែបានន័យថាអង្គការអូបិកគាត់បានលើកដៃចូលទៅនឹងគាត់ថាសពថ្ងៃគឺថាដូចបងប្អូនទស្សនិកជនប្រហែលជាអាចដឹ
ពីឆ្នាំ1973រហូតមកដល់ឆ្នាំ2018នេះគឺថាការបរិមាណនៃការគ្រប់គ្រងប្រេងរបស់គាត់គឺមានការកើនឡើងគួរឲ្យកត់សម្គាល់បើសិនយើងក៏លើកមើលទៅពីដើមឆ្នាំណាឆ្នាំ1980គឺថាប្រទេសអ៊ីរ៉ង់គាត់ផលិតលទ្ធភាពនៅក្នុងការផលិតប្រេងរបស់គាត់គឺត្រឹមតែ800,000 barrel 500ហ្នឹង500,000 barrel តែបើសិនជាកលែងមើលធៀបកាលពីឆ្នាំ1980មកដល់ឆ្នាំ2018គឺថាកម្រិតនៃការគ្រប់គ្រងគឺខុសគ្នាច្រើនមែនទែនសង្គមនៃការគ្រប់គ្រងបើន័យថាមកដល់សប្តាហ៍ថ្ងៃនេះគឺ
Iran miền lật tập hiệp nước nông ca phải lật pre cứ show lủng đập nạ ti phần mũi như lừa phục lộc mà này thà quất lủng đập nạ ti phần mũi mà toa pi khang rồi xí cứ đôi chỉ bật tên Amrit cứ đôi chỉ Arab Room bà cứ sập ngày nít quất miền lật tập hiệp nước nông ca cướp công pre sầm rạch nam ti pon đập làm bay dương ní đá cứ miền lật tập hiệp là hồ đập bay pon bà này thà bay pon làm bay rồi đập buôn bi bi liên bà này mà này thà pon liên bà này đó nhà sản xuất bà ai bà xin đi dương kết nông tổng hôm ngày nông buổi ngày cứ quan miền lật tập hiệp là hồ đập cướp công pre mà này thà quan ai lật pre có đôi chỉ cả thôi cả cướp công từ lời tin xá cứ chất pram million bà này nông buổi ngày mà này thà buôn chất sai sắp làm pel buôn mà này thà buôn chất bốn chất bốn million bảy không một ngày mà là lớp tập hiệp lớp nông ca và lớp play bọc quát cứ miền tổng hợp thông miền tây bạn trong chị hàn môi chui ao bạn sân chơi lớp play đại quát miền bài hà để vô bài thanh nam thanh nhẹ chỉ môi nông bờ tây hàm đấy nữa cứ chui ao tổng lại play miền ca bọc lại cuối quát sủng quạt hay miền và topi miền ca thanh nhẹ nói cứ ông cao open mà là ông cao open quát mình nơi bờ người cần tàu thì quát ban luôn đại châu được nông cách cho trà cách cho trà đôi chia phụ thuam đá ca quân quân pri thông những kia để lừa phục luôn đấy cứ dương tăng miền miền tăng opec tăng nan opec cái đấy chắc opec cứ và topi cái hai ở tây đại chia cái hai ông ca đại chia cái đào rùm từ lừa bạ để man được ca quân quân pri từ lừa tìm sang đại chiến đấy cứ quát mình phải nghĩ cái tàu tây và sân thì quát cái hai tham mình ai cứ thui ao giờ và tây đại chi sẽ mà chấp cái tham chồng cái nông niêm mà luôn ai chi sẽ mà cái hai mê chi sẽ mà chấp ông bảy chấm cứ đập tiền ba đập tiền nông niêm tiền nạp chi ba là chấm người đập tiền đại sẽ mà chấp miền ba nhá hạt ấy ban chi mình miền ba mình miền vị thì mình miền đồng lộc sài chấm ông bảy quát ban lược lang này quát lược lang capi thay nước cứ quát hai quát nâng cái hai ở cọp và chùm và bản đa và tây đại chi sẽ mà chấp nâng ai cốt cung từ lứa tu bay chia miên vót từ miên rồi bao rằng nước nông ca cốt cung pre từ lứa tìm sao đã chết cổ đói cô ope quát nâng cái hạt kim cô mà tên bản đa mà tên đa chia sản phẩm vẫn nâng ao và lất chủng nước để rằng bạn đại thang chủng nước cả ấy bảo hệ rằng chương chỉ hai mũi ba chỉ hai mũi thu ao tầm này pre miên cát lại cho tăng pi chật sập mũi mà đo chật sập nông bảo này này làm chương bạn đại thang hai cụ xăm chỉ mũi nâng cái hai cái tệ yết cô đôi chỉ chấp bắp robot open đại ban cầm nót từ ao bàn đa và tên đại chi sản phẩm từ ao nước tư ăn được lòng từ tám lần tập hiệp cô đôi từ tám ca ai tập hiệp để cái sản giá cho chủ muối nước open được không ca cung cung pre để lấy tiền sản chiến đôi chi bà sân như cái lấy mưa ở chợ sài gòn người ta để đóng chi bà tên lồng đập nặng ti phần mùi được không ca lượt lên lượt cục lượt chấm rosi cô đôi gì này chấm rosi hay nâng iran cứ cái hai bàn đa và tên cùng này được nên chấm bà tên qua tập pi nữa cứ mình bằng người cái tối bây giờ như cái lệnh mưa chạy sáng cứ kp bảo mạng sắp ra muốn đôi buông vô tình chốn quạt ban tam đa chỉ mới trong ban to lấy đây trong tay thì tay thì gì chạy tôi chỉ muốn được bánh hà pin ra trên con miền ấy xem xem chấm cứ ta rồi xí quạt ban cho cân sầm giá chia robot là sát chỉ mới bật tết Arab đi sao đẹp chấm là bông vô tình chốn lô hai chị anh đang nói tha bật tết đây là được cái hai đôi Ả Rập nó cứ bà sinh như dương kết pi ca quân quân pre cứ lục đập lên cái đường tiền bày để rồi tàu pi rồi xí hay năng làm gì chắc mà nói tha bà sinh dương thêm chủ muốn nước này rằng hãy chạy xe đai rồi xí chủ muốn nước Ả Rập quan trọng tài nền nước nông ca lục tiền chắc mà nói tha tim xa pre lục nâng lên tim xa pre mà nói tha tiền lục nâng từ lương đầm lái cho đôi chiến bạn làm ăn thì ca quân quân cứ tham và hai chị mình ai tin là với quay quạt sầm quân thì hai bà sân như cái lấy cứ cao pin tiếp tăng tạo viên ở Amrit nông Iran cứ tầm lại pin miền ca ca lá cứ tai mua thì giảm về khởi tề rồi xa tai miền ca lúc tai sầm đốt pin bản đa bản tê bản đa chỉ ông cao quên những cái hai thà ai thà chuyện nhận anh chỉ ba được nông ca cột công pin những cứ chú ai tầm lại pin miền ca chạy cho cụ ấy quạt sầm quan hay trong sầm đặt ngày đi đấy chúng ba bà sân chia nông ca nay non được bao nhiêu to lắm cứ tha bà sân đi những cái lấy mua tầm lại pin cứ thế tầm lại là bảo viên miền cả là phù hài chắc mà thả tại chốn quạt bay của công bị cha nhà từ lưu cả tinh pre tiền ấy bữa nay thả tầm lại là bảo viên cứ bị show những cái trẻ cho tràn và to pi miền cả lúc đại sản phẩm rồi bị bệnh bệnh tê đại chi anh nào chỉ ba cứ ông cao bệnh như này chắc là bà sang chia tam lúc như ba to tẹt tôn sầm lạp tẹt tôn chỉ muốn tầm lại là bảo pre là bảo xa rồi tầm lấy cứ thay đi tại chốn ai thu ca đồng trăm thu ca đủ bữa nay thả bà sân ba tầm lại pre lang bao tầm tay chết sấp chết
80ក្នុង1បារ៉ែលចឹងអតិថិជនអាចធ្វើការលក់បានហើយមិនបាច់ឡើងដល់71ដុល្លារក្នុង1បារ៉ែលទេបើណែថាក្រមនឹងទីទួចត្រឹមតែ10មួយគូ5 10ភីបចឹងមិនដឹងអតិថិជនអាចធ្វើការសម្រេចចិត្តលក់បានតែនឹងតកតូនទៅលើតម្លៃប្រេងរបស់ Southern Bridge ហើយមួយវិញទៀតតកតូនជាមួយនឹងតម្លៃប្រេងរបស់ចក្រភពអង់គ្លេសក៏ដូចគ្នាដែរបងប្អូនទស្សនិកជនតោងចាំថាប្រេងទាំងពីរនេះបើសិនបើឡើងឡើងទាំងពីរចុះចុះទាំងពីរអញ្ចឹងមិនថាបើសិនដូចខ្ញុំបាទបានជំរាបមិនអញ្ចឹងគឺតកតោជាមួយនឹងលុយប្រេងរបស់សហរដ្ឋអាមេរិកបើសិនបើក្នុងករណីថាវាឡើងត្រឹមតែក្នុងថ្ងៃនេះកម្រិតនៃការប្រែប្រួលរបស់វាត្រឹមតែ71គូ80ភីបទេអញ្ចឹងអតិថិជនអាចធ្វើការចូលទីផ្សារលក់បានដែរដូចប្រេងរបស់ចក្រភពអង់គ្លេសអញ្ចឹងបើន័យថាឡើងត្រឹមតែ 77.40ឬមួយក៏50ចឹងអតិថិជនអាចធ្វើការលក់បានណាតែមើលថាកម្រិតថ្លៃរបស់វាតែត្រឹមតែប៉ុណ្្នឹងទេបាទតែបានថា2%នៅក្នុងការចុះគឺមានច្រើនចាអរគុណច្រើនបងសរុបមកវិញបងប្អូនទស្សនិកជនប្រហែលជាធ្លាប់ដឹងហើយបងវិជាគឺជាអ្នកវិភាគព័ត៌មាននិយាយទៅគឺថាអាចនឹងទទួលយកបានក្បែរជិតនឹង 100% ណាពីព្រោះបងគាត់ចាប់អារម្មណ៍ទៅលើរឿងប្រេងច្រើនអតិជនរបស់គាត់ហ្នឹងក៏វិនិយោគទៅលើតម្លៃហាងឆេងប្រេងហ្នឹងច្រើនដែរអញ្ចឹងទស្សនិកជននៅពេលដែលចង់ដឹងថាតម្លៃប្រេងចុះឡើងតកតូននឹងអីប្រទេសណាប្រទេសណាគ្រប់គ្រងអីអញ្ចឹងអាចមានចម្ងល់អីអាចតកតងជាមួយនឹងបងវិជាផ្ទាល់បានចាឲ្យបងប្អូនត្រូវចាំថាតម្លៃហាងឆេងប្រេងគឺវាមានគេហៅ expire បានថាទាំងប្រេងទាំងពីរទាំងចក្រភពអង់គ្លេសគឺនឹងសហរដ្ឋអាមេរិកគឺថា expire របស់វាគឺនៅសប្តាហ៍ទី2និងសប្តាហ៍ទី3ប៉ុន្តែថាជានិច្ចកាលហើយតកតោជាមួយនឹង inventory របស់ប្រេងក៏ដូចគ្នាដែរប៉ុន្តែថារៀងរាល់សប្តាហ៍បាទរៀងរាល់សប្តាហ៍ហ្នឹងគឺយើងមានម្ដងគឺយកថ្ងៃពុធហ្នឹងឯងន័យថាយើងអាចចូលទីផ្សារបានយើងអាចកលែងបានប្រមាណមើលទៅលើគេហៅ inventory ប៉ុន្តែថាប្រេងនៅក្នុងឃ្លាំងបើសិននិយាយឲ្យពាក្យសាមញ្ញណាបាទប្រេងនៅក្នុងឃ្លាំងប៉ុន្តែថាក្នុងអាទិត្យហ្នឹងប្រេងនៅក្នុងឃ្លាំងសល់ប៉ុណ្ណាបាទបណ្ណាអញ្ចឹងអតិជនអាចធ្វើការទិញលក់ទៅតាមអ្វីដែលថាជាទីទួលលេខជាក់ស្ដែងបាទបាទហើយបើសិនអានេះសម្រាប់តកតូនជាមួយនឹងតម្លៃប្រេងហើយបើសិនយើងកលែងមើលទៅលើដុល្លារ index របស់អាមេរិកជាក់ស្ដែងហ្នឹងគឺជាបញ្ហាចម្បងដែលថាអាចទាញឲ្យទាំងតម្លៃប្រេងក៏ដូចជាប្រភេទ currency មួយចំនួនទៀតមានការប្រែប្រួលបានថាបើសិនយើងកលែងមើលទៅលើដុល្លារ index នេះគឺតម្លៃសម្រាប់ថ្ងៃច័ន្ទនេះគឺត្រឹមតែ50-50ទេបើន័យថាភាគរយនៃការចុះនិងភាគរយនៃការកើនឡើងគឺត្រឹមតែគេហៅ 50% ម្នាក់អញ្ចឹងបានន័យថាឱកាសនៅក្នុងការកើនឡើងទៅដល់តម្លៃប្រេងក៏ដូចជាតម្លៃមាសក៏ដូចជា currency ផ្សេងៗគឺវាមានតិចមានតិចបានន័យថាដូចអ្វីដែលខ្ញុំបានលើកពីខាងដើមអញ្ចឹងគឺថាស្ថានភាពគឺទោះបីជាមានបញ្ហាមិនក៏ដោយគឺបណ្ដាប្រទេសដែលជាអាណាព្យាបាលគាត់លុកដៃគាត់បានថាគាត់ចេញមុខធានានៅក្នុងការគ្រប់គ្រងប្រេងសម្រាប់ប្រទេសនឹងមួយអញ្ចឹងទៅអញ្ចឹងបើសិនយើងកលែងមើលទៅលើ dollar index គឺថាគាត់មកដល់សប្តាហ៍នេះគឺ50-50ទេមិនទាន់មានលក្ខណៈមួយណាសម្គាល់ថាឲ្យ strong ខ្លាំងជាងនឹងទៀតទេអញ្ចឹងបានន័យថាបើសិនជាយើងកលែងមើលទៅគឺតម្លៃរបស់មាសនៅតែអាចថាឱកាសនៃការកើនឡើងគឺតិចទេតិចជាងមានការឱកាសនៃការធ្លាក់ចុះបានន័យថាបើសិនបាទអតិជនសម្រាប់ថ្ងៃនេះខ្ញុំ recommend ឲ្យអតិជនអាចចូលទីផ្សារទៅរងចាំលក់មាសដូចគ្នាដែរលក់មាសបានន័យថាបើសិនបាទក្នុងថ្ងៃនេះមាសឡើងដល់ត្រឹមតែ1325ឬក៏1300ចន្លោះ25ដល់1330មិនថាអតិថិជនអាចធ្វើការលក់បានណាចាសម្រាប់ថ្ងៃមាសនៅក្នុងថ្ងៃនេះហើយអតិថិជនអាចធ្វើការ set កំណត់ការ set take profit នៅក្នុងចន្លោះត្រឹមតែ7រៀលមួយក៏10រៀលយ៉ាងច្រើនអញ្ចឹងណាដើម្បីជៀសវាងកុំឲ្យមានហានិភ័យកើតឡើងដោយសារតែដូចបងប្អូនបានដឹងអញ្ចឹងទៅលើសម្រាប់ទៅលើវិស័យនេះគឺទីផ្សារទូលំទូលាយណាទូលំទូលាយប្រសិនបើប្រទេសណាមានបញ្ហាអីមួយមានគេអស្ថិរភាពទៅលើនយោបាយក៏ដូចជាមានបញ្ហាផ្សេងផ្សេងគឺអាចទាញទៅលើតម្លៃប្រេងហ្នឹងតម្លៃមាសក្តីតម្លៃ currency ផ្សេងគឺនឹងមានការធ្លាក់ចុះគួរឲ្យកត់សម្គាល់មួយគឺមានការកើនឡើងអញ្ចឹងអតិថិជនតាមប្រុងប្រយ័ត្នបើសិនបើធ្វើការចូលវិនិយោគទៅលើវិស័យគេហៅការទិញលក់ទៅលើកម្រិតថ្លៃក្នុងគោលការណ៍ Nissan ឬ derivative នេះគឺគុំគេហៅគុំមានលក្ខណៈលោភលន់បាទគុំលក្ខណៈលោភលន់ហើយគុំអាចទៅលើគេហៅអតិពលទឹកប្រាក់ខ្លួនឯងដែលមាននៅក្នុងគណនីបានថាបងប្អូនទស្សនិកជនដឹងហើយតើតំពុំសាច់ប្រាក់នៅក្នុងទៅលើវិស័យទៅលើឧបករណ៍និសន្ននេះគឺសប្តាហ៍ថ្ងៃនេះឡើងដល់ជិត6ត្រីលានក្នុងមួយថ្ងៃបានថា5ជាង ត្រីលានតែតំពុំសាច់ប្រាក់ធំមែនតើអញ្ចឹងបើសិនជាអតិថិជន
ដោយអាបើសិនគេហៅអតិជនឆ្លាតវៃអញ្ចឹងមិនមែនថាខ្ញុំប៉ះអតិជនដែលគាត់លុបលុននេះតែក៏មកតាមតែបទពិសោធន៍របស់ខ្ញុំបាទគឺដូចជាក្រុមការងាររយៈពេលជិត10ឆ្នាំ8ឆ្នាំជាងនេះគឺអតិជនបរាជ័យទៅលើវិស័យនេះគឺភាគច្រើនគឺគាត់លុបលុនហើយគាត់មិនគេហៅមួយទៀតគឺមិនគេហៅមិនប្រែប្រួលមិនបោះបែនទៅតាមស្ថានភាពទីផ្សារអញ្ចឹង ជាហេតុធ្វើឲ្យតម្លៃគេហៅមានការខាតបង់ទៅលើការវិនិយោគទៅលើវិស័យនេះបាទបាទហើយសម្រាប់ថ្ងៃនេះណាខ្ញុំបាទមានព័ត៌មានតកតងជាមួយនឹងព្រេងនឹងមាសតែប៉ុណ្្នេះទេសម្រាប់ចែកចាយទៅដល់បងប្អូនសនិកជនបាទបាទអញ្ចឹងរង់ចំណងទាំងអស់បងប្អូនអាចតកតងតាមរយៈ សូមគោរពជូនពរសាជាថ្មីចាដល់បងប្អូនដែលនិយមធ្វើការតាមដានក៏ដូជាទស្សនៈនៅក្នុងការ Live Page របស់ក្រុមហ៊ុន Go Financial Group Investment ជួបតែសុខមង្គលនិងសំណាងល្អជាពិសេសក្នុងការវិនិយោគទៅលើកុំគិតកុំលៀតថ្លៃនៃកិច្ចសន្យាឧបករណ៍និស្សិននេះសូមឲ្យទទួលបានជោគជ័យទាំងអស់គ្នាផងដែរចាអញ្ចឹងជាកិច្ចចុងក្រោយយើងខ្ញុំទាំងពីរអ្នកសូមអរគុណនិងសូមគោរពលា